រឿងទំពេក4នាក់ដំណើររឿងកាលមួយនោះមានបុរសម្នាក់រកស៊ីចិញ្ចឹមជីវិតដោយយកស្លឹកត្នោតមកចាក់ស្មុកលក់ថ្ងៃមួយបុរសនោះឡើងទៅលើចុងត្នោតដើម្បីចាក់ស្មុកក្នុងពេលដែលវាអង្គុយនៅទីនោះវាចាក់ស្មុកបណ្ដើហួចបណ្ដើយ៉ាងរីករាយវាគិតថាអញត្រូវតែមានអ្នកបម្រើម្នាក់សម្រាប់ធ្វើការឲ្យអញដូចនេះកាលណាអញចាក់រួចអញនឹងលក់ស្មុកនេះបានលុយច្រើនបន្ទាប់មកទៀតអញចាក់ស្មុកឲ្យកាន់តែបានច្រើនឡើងច្រើនឡើងលុះត្រាតែបានលុយច្រើនសម្រាប់លក់ខ្ញុំម្នាក់មកបម្រើអញកំពុងតែសប្បាយនឹងគំនិតដែលបានខ្ញុំបម្រើមកធ្វើការឲ្យវាក៏ពោលថាបើអាខ្ញុំបម្រើនេះវាមិនខំធ្វើការទេអញនឹងធាក់វាចេញយ៉ាងនេះយ៉ាងនេះណែដោយភ្លេចគិតថាខ្លួនវានៅកន្លែងណាវាក៏លើកជើងម្ខាងធាក់យ៉ាងខ្លាំងទាល់តែភ្លាត់ស្នៀតធ្លាក់ពីលើចុងត្នោតសំណាងល្អវាចេះស្រវាចាប់បានធៀងត្នោតទាន់ហើយក៏នៅតែលតោលតែលតោលស្រែកថាជួយផងជួយផងនៅពេលនោះមកដំរីម្នាក់ជិះដំរីមកដល់ដោយឮសម្រែកសុំឲ្យជួយពីខាងលើវាក៏ងើបមើលឃើញចៅចាក់ស្មុកកំពុងតោងធៀងត្នោតចៅចាក់ស្មុកស្រែកអង្វរជួយដាក់ខ្ញុំចុះខ្ញុំសុខចិត្តបម្រើអ្នកអស់មួយជីវិតភ្លាមនោះមកដំរីសំដៅទៅដើមត្នោតក្រោកឈរលើខ្នងដំរីឈោងចាប់ជើងចៅចាក់ស្មុកដោយទម្ងន់ជើងគាត់ឈរសង្កត់ទៅលើខ្នងដំរីដំរីក៏នឹកថាម្ចាស់វាឲ្យសញ្ញាថាទៅមុខដំរីក៏ដើរចេញទៅទុកចៅចាក់ស្មុកឲ្យនៅតោងធៀងត្នោតនឹងមកដំរីតោងជើងចៅចាក់ស្មុកឥឡូវអ្នកទាំងពីរស្រែកថាជួយផងជួយផងពេលនោះមានមនុស្សទំពេក4នាក់ដើរមកដល់ដោយបានឮសម្រែកឲ្យជួយអ្នកទាំង4ក៏ឈប់ស្រឡាំងកាំងចៅចាក់ស្មុកនឹងមកដំរីស្រែកថាជួយសង្គ្រោះផងជួយសង្គ្រោះផងយើងខ្ញុំសន្យាថានឹងបម្រើលោកទាំងអស់គ្នាអស់មួយជីវិតមនុស្សទំពេកទាំង4នាក់មានអំណរអជាខ្លាំងដោយគិតថាគេនឹងបានខ្ញុំបម្រើពីអ្នកយ៉ាងងាយអ្នកទាំង4ស្រែកថាតោងសិនរួចគេក៏រត់ទៅយកសំណាញ់មួយបន្ទាប់មកគេយកជើងសំណាញ់មកចងជាប់នឹងករៀងៗខ្លួនហើយកាន់សន្ធឹងសំណាញ់ក្រោមដើមត្នោតរួចស្រែកថាទម្លាក់ខ្លួនមកយើងចាំត្រង់អ្នកហើយឮដូច្នោះចៅចាក់ស្មុកលែងដៃពីធៀងត្នោតវានឹងមកដំរីក៏ទម្លាក់ខ្លួនមកចំកណ្ដាលសំណាញ់ទម្ងន់វានឹងមកដំរីធ្វើឲ្យមនុស្សទំពេកទាំង4នាក់ងកទៅមុខរៀងៗខ្លួនក្បាលទាំង4ក៏ជុលគ្នាយ៉ាងខ្លាំងធ្វើឲ្យបែកក្បាលស្លាប់ភ្លាមៗទៅរីឯចៅចាក់ស្មុកនិងមកដំរីក៏ដើរចេញទៅដោយឥតគ្រោះថ្នាក់ហើយសាសងគ្នាយ៉ាងសប្បាយ។